យុវជនពិការភាពកម្ពុជាទទួលបានមេដៃមៀពីការប្រគល់ជាសកលផ្នែកប៉ដមីវិជាឆ្នាំ2023ទស្សនវិកជនជាទីមេត្រីយុវជនមានពិការភាពកម្ពុជាបានទទួលមេដៃមៀពីការប្រគល់ជាសកលផ្នែកប៉ដមីវិជាឆ្នាំ2023កាលពីថ្ងៃទី27ខែតុលាឆ្នាំ2023នៅទីក្រុង Abu Dhabi ប្រទេសអារ៉ាប់រួមយុវជនមានពិការភាពកម្ពុជាមានឈ្មោះចនពៅស៊ីរ៉ាណូ ទទួលបានមេដាយមាសលើវិញ្ញាសា E-map ពីការប្រកួតរយៈពេល2ថ្ងៃកราวតែអំពីមេដាយមាសក៏ទទួលបានមេដាយសម្ដិទ្ធចំនួន4គ្រឿងនៅក្នុងការប្រកួត Global IT Challenge for Youth With Disability 2023លើវិញ្ញាសា E-content លក្ខណៈជាក្រុមចំនួន4រូបដែរ ការប្រគល់ប្រជ័យសកលផ្នែកព័ត៌មានវិទ្យាសម្រាប់យុវជនមានពិការភាពឆ្នាំ2023នេះមានអ្នកចូលរួមសរុបចំនួន536នាក់ក្នុងនោះមានយុវជនពិការភាពមានចំនួន461នាក់ប្រគួតផ្ទាល់ចំនួន95នាក់និងប្រគួតតាមអនឡាញចំនួន366នាក់ដែលមានយុវជនមកពីប្រទេសចំនួន18រូមៀនកម្ពុជាអារ៉ាប់អេមីរ៉ាតកូរ៉េប៉ាគីស្ថានអេស៊ីបនេប៉ាល់ Mongolia, Kenya, Ethiopia, Bangladesh, China, India, Vietnam, Thai, Philippines, Malaysia, Laos និង Indonesia. គបបញ្ជាក់ផងដែរថា Global IT Challenge for Young With Disability ដែលហៅកាត់ថា GITC គឺជាកម្មរូមួយដើម្បីពង្រឹងសមត្ថភាព ICT អររបស់យុវជនពិការចាក់ឫសសម្រាប់វឌ្ឍនភាពសង្គមក្នុងលើកកំពស់ការយល់ដឹងអំពីលទ្ធភាពប្រើប្រាស់ឌីជីថលសម្រាប់យុវជនពិការ GITC បានចាប់បានឡើងនៅឆ្នាំ1992នៅក្នុងប្រទេសកូរ៉េជាមួយនឹងគោលដៅកាត់បន្ថយការបែងចែកកំព្លីតឌីជីថលសម្រាប់ជនមានពិការភាពចាប់តាំងពីឆ្នាំ2011មក GITC ត្រូវបានពង្រីកដល់យុវជនពិការជុំវិញពិភពលោកដើម្បីលើកកំពស់ការចូលរួមរបស់ពួកគេនៅក្នុងសង្គម តាបរិយាករចូលរៀនធនាគឧត្តមសក្សារនឹងស្វែងរកឱកាសការងារ